រដ្ឋាភិបាលមានគម្រោងស្ថាបនាផ្លូវរត់និងផ្លូវជិះកង់តភ្ជាប់ខេត្តពូនីអាយ៉ឡំសៃសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់មានគម្រោងធ្វើការសិក្សាក្នុងការស្ថាបនាផ្លូវរត់និងផ្លូវជិះកង់តភ្ជាប់ពីខេត្តកែបរហូតដល់ខេត្តកោះកុងដោយស្ថាបនានៅជាប់នឹងមាត់សមុទ្រតែម្ដងខណៈដែលកម្ពុជាមានខេត្តជាប់មាត់សមុទ្រចំនួន 4តែប៉ុណ្ណោះរួមមានខេត្តកែបខេត្តកំពត
ថាប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសរាជាណាចក្រកម្ពុជានៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់វិធីតេជោសន្តិភាពឆ្នេរអង្គុលខេត្តកែបប្រវែងជាង12គីឡូម៉ែត្រដែលបានចំណាយក្នុងការស្ថាបនាអធិការជាង10លានដុល្លារអាមេរិកជាប្រាក់កម្ចីឥណទានសម្បទានពីធនាគារអភិវឌ្ឍន៍អាស៊ីនិងថវិកាបដិភិមួយចំនួនរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នៅក្នុងអាកាសនៅសម្ដេចន
Young top chop tie crowd, Mantrum tie cap tea, top chop cat about young, no mosomotin. A tie crowd, ne a chickung, be cap the hot dog cock on tam mosomot, by young act with a ban. Succumb a tall pro young, mean tie boon cat nitty. Some that day, Mamma Tan Ta, catch your mosomot about Cambodia, the bunny, kiss up the mean second on the pole ring ring clone above ye. Die young, I pin that murpy come wrong, the cats a tap and a plur chickung, protan a clap. អាចជីកកង់ពីភ្នំពេញមកកាន់ខេត្តកែបដើម្បីជិះកែកំសាន្តផងដើម្បីសុខភាពផងនិងអាចបន្តដំណើរទៅកាន់ខេត្តផ្សេងទៀតខណៈដែលវិធីទៅចូលសន្តិភាពឆ្នេរអង្គរខេត្តកែបប្រវែងជាង12គីឡូម៉ែត្រនេះគឺជាបណ្ដាញនៃការតភ្ជាប់ទៅកាន់សហគមន៍ដ៏មានសារៈសំខាន់ ប្រទេសថៃមិនអាចលុបចោលអនុស្សរណៈយោគយល់គ្នាដែលបានចុះហត្ថលេខានៅឆ្នាំ2001ជាមួយនឹងកម្ពុជាបានទេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថៃបាននិយាយការពីថ្ងៃច័ន្ទថាថៃមិនអាចលុបចោលជាឯកតោភាគីនៅអនុស្សរណៈនៃការយោគយល់គ្នាឆ្នាំដែលបានចុះហត្ថលេខានៅ2001ជាមួយនឹងកម្ពុជាបានទេប៉ុន្តែលោកធានាថាក៏គួរជារបស់ថៃលោកអនុទីន ชาวีรกุลឧបរាជរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដឹងនៅវិមានរដ្ឋាភិបាលថាអនុស្សរណៈនៃការយោគយល់មិនអាចលុបចោលបានទេបើគ្មានការប្រឹងប្រែងពីកម្ពុជានេះបញ្ជាក់តាមកាសែតបាងកកពោលោកកំពុងឆ្លើយតបទៅនឹងការទាមទាររបស់ក្រុមពាក់ព័ន្ធរួមទាំងគណៈបកផាឡាំងប្រជារដ្ឋនិងអ្នកសិក្សាមួយចំនួនឲ្យលុបចោលកិច្ចប្រឹងប្រែងនេះ ដោយសារខ្លាចវាគម្រាមកំហែងអធិបតេយ្យភាពរបស់ថៃនៅកោះកូតនៅក្នុងខេត្តត្រានលោកបានបន្តថាគ្មានការសង្ស័យទេដែលថាកោះកូតជាផ្នែកមួយនៃប្រទេសថៃលោកបញ្ជាក់ថាកោះកូតពិតជារបស់ថៃទាំងស្រុងបងប្អូនជនរួមជាតិថៃរស់នៅទីនោះហើយវាត្រូវបានទទួលស្គាល់ថាជាស្រុកមួយរបស់ខេត្តត្រានលោកបានបន្ថែមទៀតថាមិនគួរមានការសង្ស័យអំពីអធិបតេយ្យភាពរបស់ថៃជុំវិញកោះកូតនោះទេ ឯកសាររួមទាំងព្រះរាជក្រឹត្យផ្ដល់សក្ខីកម្មដល់ការទទួលយកកោះកូនជាកម្មសិទ្ធិរបស់ប្រទេសថៃលោកភូមិធម្មភីឆាយាឆៃឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិថៃបាននិយាយថាអនុស្សរណៈនៃការយោគយល់គ្នាឆ្នាំ2001តាក់ទងទៅនឹងតំបន់ទាមទារត្រួតស៊ីគ្នាជាមួយនឹងកម្ពុជានៅឈូងសមុទ្រថៃវាមិនមានជាប់ពាក់ព័ន្ធជាមួយនឹងកោះកូតទេហើយអនុស្សរណៈនេះ មិនត្រូវបានលុបចោលក្នុងអំឡុងពេលកាន់អំណាចរបស់រដ្ឋាភិបាលលោកអភិសិទ្ធវិជ្ជាជីវៈដោយដែលមនុស្សមួយចំនួនបានអះអាងនោះទេលោកក៏បានមានប្រសាសន៍ថាប្រសិនបើមានការពិភាក្សាលើផលប្រយោជន៍សម្បត្តិរួមនោះរដ្ឋាភិបាលនឹងទាមទារឲ្យមានការចរចាវាស់វែងព្រំដែនលោកមិនយល់ស្របទៅនឹងសំណើព្រំដែនតាក់ទងទៅនឹងកោះកូតទេយោងតាមលោកស៊ុនត្រីរតសុនធីចារាវង្ស ប្រធានផ្នែកសិក្សានិងអ្នកនយោបាយនៃគណៈបកផលាំងផាចរ័នគណៈរដ្ឋមន្ត្រីលោកអភិសិទ្ធបានយល់ព្រមជាមួយនឹងគោលការណ៍ដើម្បីលុបចោលអនុស្សរណៈយោគយល់ការពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2009មានដឹកនាំនិងសមាជិកនៃគណៈបកចម្រុះបច្ចុប្បន្នមួយចំនួនស្ថិតនៅក្នុងរដ្ឋាភិបាលលោកអភិសិទ្ធនៅក្នុងអំឡុងពេលនោះលោកបានបន្ថែមទៀតថាគណៈបកទាំងនេះរួមមានភូមិចៃថៃលោក អនុទីនគឺជាមេដឹកនាំនៃគណៈបកភូមិចៃថៃលោកសុនទីដែលជាអតីតរដ្ឋមន្ត្រីធម្មពលនិងពាណិជ្ជកម្មបាននិយាយថា
Knom, chung organ up patch and rope patch upon, but Japi Chetana, Lupcha, and Usarana, Yuk Jukni, Chnampi Ponmui, Doi Dai Poki, Bantu Naknong, Narom Trapi Moon, the Baikapi Papajajin, Nung Tupscat, Jum Lup Papajau, the Piapon, the Nungrum, the Min Atapul, Nung Muratunijum. Canom Cheng Casapar about Kamachi, Can Lang has a baby doy, Naknong the Japi from Bunkai. មន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹងថាកម្ពុជាបាននាំចេញកសិផលប្រមាណជា8គបៀស5លានតោននៅក្នុងរយៈពេលប្រាំបួនខែដំបូងនៃឆ្នាំ2023កើនឡើង កម្ពុជារកចំណូលបានពីការនាំចេញប្រមាណជា3000លានដុល្លារនៅក្នុងរយៈពេលប្រមូលខែដំបូងនៃឆ្នាំ2023លោកបានបន្តថាវាជាសមិទ្ធផលដ៏សំខាន់មួយដែលមិនអាចងាយសម្រេចបាននោះទេលទ្ធផលទាំងនេះឆ្លុះបញ្ចាំងពីភាពជោគជ័យនៃការបើកទីផ្សារថ្មីនិងការជំរុញប្រកួតប្រជែងដែលបានជួយឲ្យផលិតផលកសិកម្មកម្ពុជាឈានដល់ស្តង់ដារគុណភាពនាំចេញ ជាងនេះទៅទៀតការនាំចេញកសិផលភេជ្ជរានរបស់កម្ពុជាឥឡូវនេះមានលក្ខណៈផ្លូវការដែលជាសញ្ញាវិជ្ជមានយើងលែងនាំចេញក្រៅផ្លូវការទៀតហើយការនាំចេញរបស់យើងត្រូវបានទទួលស្គាល់តាមរយៈបណ្ដាញផ្លូវការផលិតផលកសិកម្មសំខាន់ៗដែលនាំចេញរួមមានអង្គរដំឡូងមីស្វាយចន្ទីចេកស្វាយម្ទេសនិងផលិតផលកសិកម្មផ្សេងៗទៀតលោកបានលើកឡើងការពិពិធថ្មីៗនេះថាកម្ពុជាបានខ្លាចជាប្រទេសផលិត គ្រប់ស្វាយចន្ទីធំជាងគេមួយនៅក្នុងពិភពលោកក្រុមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតយើងមានឱកាសខ្លាចជាប្រទេសឈានមុខគេនៅក្នុងផលិតកម្មស្វាយចន្ទីយើងមានសង្ឃឹមខ្ពស់ចំពោះវិស័យនេះបច្ចុប្បន្នកម្ពុជាកំពុងចរចាជាមួយនឹងប្រទេសចិនលើការនាំចេញទឹកមាត់ជាកម្មទុរេនខ្នល់និងម្នាស់ការនាំចេញទាំងនេះអាចជំរុញកំណើនកសិកម្មរបស់ប្រទេសបន្ថែមទៀត លោកក៏បានលើកឡើងពីកម្មវិធីគុណនយោបាយអត្តភាពសំខាន់ៗរួមទាំងកំណត់ព្រួយផ្ដើមផ្ដល់ហិរញ្ញប្បទានមួយរយលានដុល្លារសម្ដៅគ្រប់គ្រងការស្រាវជ្រាវទីផ្សារនិងធានាស្ថិរភាពតម្លៃបន្ថែមពីលើនេះទៅទៀតក្រសួងបានជ្រើសរើសមន្ត្រីកសិកម្មឃុំចំនួន250នាក់ហើយគ្រោងនឹងជ្រើសរើសចំនួន1000នាក់បន្ថែមទៀតដើម្បីដាក់ពង្រាយឃុំសង្កាត់ទូទាំងប្រទេសនៅឆ្នាំក្រោយ លោកអ៊ុនស៊ីឡុនប្រធានសមាគមស្វាយចន្ទីកម្ពុជាបានប្រាប់សារព័ត៌មានកាលពីកន្លងទៅថានៅក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2023កម្ពុជាផលិតគ្រាប់ស្វាយចន្ទីបានចំនួន94ម៉ឺនតោនកើនឡើង 26% ធៀបទៅនឹងឆ្នាំមុននៅក្នុងនោះមានជាង 76,000 តោនត្រូវបាននាំចេញទៅកាន់ប្រទេសវៀតណាមដែលរកចំណូលបានមួយចុចដល់1000លានដុល្លារពោលគឺការឡើង 36% នៃបរិមាណបាត់ធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023លោករំពឹងថាការកែច្នៃក្នុងស្រុកនិងការឡើងនៅពេលដែលរោងចក្រកែច្នៃគ្រាប់ស្វាយចន្ទីដល់ធំបំផុតរបស់កម្ពុជាបើកដំណើរការនៅឆ្នាំក្រោយ